ងៃនឹងងៃតោះឥឡូវនេះយើងមាន break news ប៉ុមមានមិនតាន់សិនណាប្រិមិត្តបើយើងតោះឥឡូវសូមនេះ break news ប៉ុមមានមិនតាន់សិនណាប៉ូលីនសូមប៉ុមមានបន្តមួយដែលយើងទទួលបានពីខាងប្រិមិត្តផ្សេងដែលបានផ្ដល់ប៉ុមមានកាន់នៃគ្រោះថ្នាក់ចរាចរណ៍យើងហូបគ្មាននៅណាទេសាលាហើយគឺនៅទីឯងនឹងប្រិសម្រោងទីទេណាណាវងមួយប្រិសម្រោងក្រុងតាខ្មៅតែម្ដងគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺឡាននេះកន្លងប្លុកស៊ីម៉ង់ខេស៊ីមែននេះបាទបាទចាហ្នឹងក្រុមហ្នឹងនេះចាបានបើកទៅបុកម៉ូតូកិនចាំមនុស្សពាក់កដាបដាស្រាប់បាត់បង់ជីវិតនៅកន្លែងកើតហេតុអើយបាទនេះដូចជានៅហួសវងមូលមកបន្តិចណាដាក់ហួសមកតែយើងមានរូបឡានចាផ្លូវកន្លែងឡើងស្ពានសិនដាក់ហួសមកផ្លូវអត់ទេកាំងកុំព្យូទ័របាត់អត់ឃើញមានតែឃើញរូបឡានហ្នឹងបាទមានតែឃើញរូបឡានបាទគ្រោះថ្នាក់ចរាចរណ៍នេះគឺនៅខេត្តវងមូលស្ពានប្រៃសំរោងប្រិមិត្តដូចជាកន្លែងសេរីម្ដុំកាក់ក្មេងឯគេជីះនេះហ៎អាបើអាឡើងរឿងឡើងមកបន្តិចចានៅគល់ស្ពានហ្នឹងហ្មងបាទហ្នឹងឯងនេះកន្លែងគល់ស្ពានមិនដឹងថាយ៉ាងម៉េចគាត់ជីះវ៉ាឡានហ្នឹងឬក៏យ៉ាងម៉េចព្រោះនេះឡាននេះគឺឡានធំហ្មងណាប្រិមិត្តបើយើងគឺឡានកឡុកហ្នឹងឡានកឡុកស៊ីម៉ង់នេះកិនហ្នឹងហ្មងមែនចាឡានអឺបាទថតដាក់រូបតិចហ្នឹងហ្នឹងឯងប្រិមិត្តបើយើងឥឡូវយើងកំពុងតែតាក់ទងទៅបន្ថែមឲ្យក្រុមការងាររបស់យើងក៏កំពុងតែទៅឡាយបន្ថែមដែរប្រិមិត្តនេះចាំមកឲ្យគេហ្នឹងឯងចាំមកបន្តិចទៀតយើងនឹងមានការឡាយបន្ថែមទៀតតាក់ទងទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍នៅខាងវងមួយស្ពានប្រៃសំរោងនៅខាងក្រុងតាខ្មៅនេះណោះបាទអរគុណតែលេខ014949949ហ្នឹងហ្នឹងឯងឥឡូវប្រិមិត្តបើយើងចាំស្ដាប់បន្ថែមទៀតហើយឥឡូវក្រុមការងាររបស់យើងក៏កំពុងតែទៅឡាយដូចគ្នាអឺឲ្យគ្រូថាទៀតហើយតែនេះយ៉ាងម៉េចមិនដឹងថាគាត់ជិះប្រចាំស្ពានឬក៏យ៉ាងម៉េចណែមិនដឹងថាគាត់ជិះប្រចាំស្ពានឬក៏ម៉ូតូគាត់ដួលឬក៏យ៉ាងម៉េចអានេះយើងអត់ទាន់ដឹងទេតោះឥឡូវចាំយើងផ្សាយបន្ថែមទៀតហើយអីគេតកងរត់នេះស្ដាប់សលេងមកស្ដាប់សលេងមកសាលាចាំទៀតណាសលេងពីខាងអ្នកគ្រូ23តឡាជួយមកកាក់នេះឥឡូវឡានឡានកឡុងស៊ីម៉ង់អូនកិនម៉ូតូនៅកន្លែងមួយមុខសាខា A34 មកឥឡូវគាត់ប្រហែលជាស្លាប់ហើយទៅពួកឯងកិនអ៊ីនមួយមុខមកជួយកាក់ខាងនេះជួយហើយឥឡូវតកងឡានចុះរត់បាត់ទៀតហើយអ្នកម៉ូតូហ្នឹងគាត់ស្លាប់ហើយទៅពួកឯងកិនមកតិចម៉ូតូខាងក្រោយហីឥឡូវគាត់គង់តែនេះនៅលើវងមួយផែស្លាប់ហើយអ្នកគេជួយហៅឡានពេទ្យព្រោះឯងគាត់ខំស្ដាប់ទេព្រោះគាត់សាសនាគាត់គាត់ប្រមូលខ្លួនគាត់កាន់មកកណ្ដាលក្រៃជួយប្រកាសហៅឡានជួយអីគេជួយប្រកាសហៅឡានពេទ្យរឿនតិចមកខាងជួយហ្នឹងហើយអូនតែអូនឯងជួយឲ្យឡានពេទ្យមកលឿនតិចមកព្រោះឯងគាត់ត្រូវខ្លាំងហើយនៅពេលមិនទាន់មានអ្នកអាមយោហងប៉ូលីសគាត់មកដល់តែគាត់នៅសំខាន់គឺមិនឲ្យឡានពេទ្យមកលឿនតិចមកប៉ូលីសទៅដល់បើតាតោះមានឡានពេទ្យតោះប៉ូលីសណៃជួយមួយបោះសាឡាផ្សាយសម្លេងបន្តបន្ថែមទៀតណាចាអាឡូយសួរបើសម្លេងចាចាបងនៅកន្លែងកាត់ហេតុហ្នឹងមកជិះបងនេះឡានឡានប្លុកឡានប្លុកប្លុកពីម៉ោងនេះខាងខាងទីណោះគេបន្តទៅស្រែអត់ទីម៉ូតូតូនបាយនេះឥឡូវរបួសគេចាក់ទៅណាដឹងអស់យូរទីណោះចាឡានឡានតែយើងតេតងតែហើយបងតែចង់នៅថែចាក់ខាងសាសាឡាហ្នឹងគាត់ជិះតែម្នាក់ឯងតែអត់មានអ្នកគេស្គាល់គាត់ទេណាគាត់ជិះតែម្នាក់ឯងគាត់ជិះមកឯទីណាកន្លែងប្រមួយណោះហើយឡានប្លុកហ្នឹងមកកាន់ឡងកាន់ឡានទីណោះមនុស្សឥឡូវគុំតួលគេលើនេះណាអើយបងម៉ែមានបានឃើញហាត់ការនឹងដបងថាឡាននេះជិះរបៀបមិនម៉ូតូជិះរបៀបមិនបានកិនអញ្ចឹងបងឃើញតែព្រោះអីបងគង់ឡាននឹងមកកិនយកតែប្រោកហ្មងហើយដល់មើលទៅម៉ូតូនេះជិះឆ្លងមែនម៉ូតូនេះជិះឆ្លងជិះឆ្លងពីអាផ្លូវច្រកនៅចិត្តវងច្រកចិត្តសោបងឯងហើយទៅខាងតាខ្មៅវិញនៅមុខក៏មិនគាត់ឆ្លងឯងក៏ពីមកឯងណាឯងវងមូលហើយឡាននឹងមកពីត្រីឯងកិនយកមកចុងហើយម៉ូតូនេះនៅវងមូលហើយឡាននឹងជិះតាគីកិនយកហ្មងណាស់ឯងកាន់យកណាស់ឯងមកមួយមកណាធំចឹងម៉ែមើលអត់ឃើញហ៎ណាស់ឯងត្រូវគាត់ຕ້ອງរបួសមកណាស់ឯងជួយឯឡានពេទ្យមកយូរទីមកនោះឃើញនៅរវៃរវៃណោះគេຕ້ອງមើលពេញញុំមកអាចចេញចាំចាំឡៃណាទៅចាកាននិយាយតែមកចាហៀងខ្លួនគាត់កាន់ហ្មងបងខ្លួនគាត់ទេទៀតអីមិនតែបែរជាប៉ះខាងតែម៉ូតូគេតិចហ្មងណាតិចពួរហ្មង
ចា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 ហ្នឹងហើយអរគុណមកអរគុណសម្រាប់ការផ្ដល់មកខាង Visual ABC នេះពីខាង23ដុល្លារ A34 ចាបងសាសាហ្នឹងហ្មងហ្នឹងហើយគឺកាត់ដៃគោះដាក់ចរាចរណ៍នៅខាងរមូសស្ពានប្រៃសំរោងអឺឡានធំហ្នឹងគាត់ជិះគៀងគៀនណាខ្ញុំយល់ពួកឯងខ្ញុំធ្លាប់ដឹងហើយខ្ញុំធ្លាប់មើលវីដេអូយីតែខ្ញុំក៏ជួបផ្ទាល់ដែរចឹងហ្នឹងម៉ូតូហ្នឹងទូចឡានហ្នឹងវាធំហើយវែងចាំបើសិនជាយើងនៅគៀនហ្នឹងគឺគេមើលយើងឃើញគេវាគៀហ្មងហើយជិះទៅគៀយីតែជិះទៅដែរអត់មានខ្វល់ថាខ្លួនឯងឡានធំត្រូវងាកមើលឆ្វេងស្ដាំក៏ចាក់មុខចាក់ក្រោយសិនអត់ទេយីតែគឺសំខាន់អាចតែគាត់ទៅទៅក៏គាត់ថាគេធំតែនេះគេជិះគាត់ហើយម៉ូតូគេខំនៅគៀវងមូលហីខ្ញុំធ្លាប់ឃើញករណីហ្នឹងរបៀបអញ្ចឹងម៉ូតូគេជិះទៅដល់គេនៅគៀវងមូលមិនកើកើកើដើម្បីបានអញ្ចឹងហ្នឹងមែនទេតាឡានហ្នឹងគឺគាត់ទៅទៅគឺគាត់ទៅត្រង់ដល់ទៅហែកកិនយោហ្មងអូយអត់ដល់ឡាននេះវែងណាប្រិមវែងវែងឡានកឡុកស៊ីម៉ង់ប្រិមបើយើងឥឡូវចាំមើលបន្ថែមទៀតណាព្រោះឥឡូវក្រុមការងាររបស់យើងលោកចម្រើនកំពុងតែធ្វើដំណើរប្រញាប់ទៅហើយអូយដឹងតែស្ទះចរាចរណ៍ខ្លាំងហ្មងព្រោះតែកង់ឡានរត់បាត់ហើយហើយឡាននៅគឺនៅកន្លែងហ្នឹងគឺស្ទះណែនក្តត់ហ្មងប្រិមថ្ងៃហ្នឹងចឹងបើអ្នកដែលគាត់ចង់ធ្វើដំណើរតាមហ្នឹងណាឥឡូវគឺយើងប្រកាសហ្មងប្រិមដែលបានលឺពី ABC វាងផ្លូវទៅជាពិសេសឡានធំទៅអត់រួចទេសូម្បីអសឡាពេលទៅផ្ទះវិញនេះក៏ប្រហែលជាជិះតាមតែខ្មៅដែរពូជីកើតទេផ្លូវ115គឺដឹងតែស្ទះណែនស្តន់ហ្មងពោះនេះមិនមែនសេរីឡានទូចគឺសេរីឡានធំហ្មងដែលជួបពូណែនឹងញឹកឈើនករណីបកហើយជាពិសេសនេះវងមូលខាងមកទៀតខាងមកបកកបីវិញពូពេជ្រិនកន្លែងផ្លូវមកបកកបីវិញផ្លូវវាចុះគឺអាសាមានករណីឡានធំធំហើយដែលចុះមកហ្នឹងគឺដាច់ហ្វ្រាំងនេះឥឡូវសិពើផ្ញើវីដេអូហ្នឹងមកឥឡូវបើថានិយាយចឹងនិយាយវីដេអូហ្នឹងហ្មងទៅចាហើយឡានកាហេចំពោះករណីខណៈចរាចរណ៍មានចាញ់មកប៉ុណ្ណឹងកិនស្លាប់មនុស្សប៉ុណ្ណឹងហើយនៅមានអាជីវជ្រះទៀតបាននឹងសម្រាប់ម៉ូតូដែលជិះនៅខាងវងមូលស្ពានភ័យសមុទ្រនឹងត្រូវខាងកកបីគឺនៅតែមានចឹងហើយនេះវីដេអូរូបភាពហើយនឹងវីដេអូដែលខ្ញុំផ្ញើទៅសេរីឡានចឹងចឹងហ្នឹងហងាយគឺនៅមានពូសមត្ថកិច្ចលពូចារាចរមែនលពូចាចាហើយចុះពូលើមិនអីពូជន់រងគ្រោះដែរអឺអត់អីយើងបានហៅឡានពេទ្យបើតោះអត់ហើយអូឡានពេទ្យឡានពេទ្យខាងណាទៅយើងជន់រងគ្រោះលពូបាទឡានពេទ្យឡានពេទ្យខាងណាវិញលពូអឺអត់ដឹងទេព្រោះអឺតូនចៅពូដែរនិយាយចូលមកហ្នឹងគឺវាចូលឡានពេទ្យតែដល់ហ្នឹងហើយចាចាឥឡូវស្ទះចារាចរអីពូអត់ទេអត់ទេដោយសារអីដោយសារឡានហ្នឹងវាបើកកើតហ្នឹងចឹងវាអត់អញ្ចឹងមានតែកម្លាំងលពូគាត់បើកឡានហ្នឹងទៅកន្លែងណាម្ដងហីចេអត់ទេពូនេះជិះរើគ្រូក៏គេយកទៅប៉ែដែរពូនេះបាទបាទចាចាពូនេះកិនត្រូវដៃត្រូវចុះមែនលពូគាត់យកពីកូនចៅគាត់ដែរហ្នឹងចារើរបស់ចាំកន្លែងណាដែរលពូមានបានបច្ចេកអីលពូបាទមានដឹងរើរបស់ត្រូវចាំកន្លែងណាអីពូអើមិនជិះអត់មានឈាមទេគេថតរូបមកគេដៅហ្នឹងទៅថតមកហ្នឹងអត់មានឈាមអីទេណាតែគាត់ស្គៀបអីអាហ្នឹងវាអាចឆាស់ស្គាល់យ៉ាងមានលើចិត្តដែរទៀតណាតែគាត់ព្រាបាក់ចោលជើងពាក់អីចឹងតែអត់មានឈាមទេចាអត់ដឹងសក្តានណាលោកពូណែបាទតែកាលតែគេຕົមដែរអើគឺបាទយើងជឿថាបាទយើងធ្វើ5ដងដែរចាំ14 15ឆ្នាំចាចាអរគុណលោកពូលោកពូអរគុណច្រើនលោកពូណែបាទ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 អរគុណច្រើនណាប្រិមិត្តរបស់យើងឥឡូវបើសិនជាជ្រុលនិយាយពីរឿងរបងមួយស្ពេមប្រៃសម្រាប់នឹងឲ្យសុំនិយាយហ្មងតើតើទៅនឹងរឿងករណីគោះណាក់ចរាចរណ៍ឥឡូវបើយើងបើសិនជាយើងនិយាយទាំងសងខាងពេលខ្លះក៏យើងអត់បន្ទោសឡានធំដែរចាអានេះពេលខ្លះមួយចំនួនណាពូនៅខាងរបងមួយស្ពេមប្រៃសម្រាប់ពេលដែលធ្វើឲ្យភ្លាមសុំទោសសុំនិយាយពាក្យថាកៅឆាយហ្មងចុះគ្រោះថ្នាក់ចរាចរណ៍ដបងគេគឺអ្នកស្លាប់នៅខាងកោះកបីចាករណីហ្នឹងគឺដោយសារតែម៉ូតូហ្នឹងជាបច្ច្រាសទៅអត់ទេម៉ូតូហ្នឹងជាបច្ច្រាសហើយប្រិមិត្តចាំបានហើយករណីហ្នឹង3ឆ្នាំមុនដែលប្អូនប្រុសហ្នឹងដូចជាអាយុតែប្រហែលកណ្ដុងខ្ទង់10ឆ្នាំជាង5 6 10ហ្នឹង5 6 10ហ្នឹងសិពៅស្វាត់ដែរត្រូវទេនៅចិត្តខ្ញុំហ្នឹងចាចកាបើចកាផ្ការបស់គាត់នៅចិត្តខ្ញុំហ្មងហើយអាសានិយាយលេងមួយគ្នាអើថ្ងៃហ្នឹងហាក់ទៅរៀនអឺបើឯទៅធ្វើការអីចឹងនិយាយគ្នាធម្មតាស្អាតទៅដល់ពេលឲ្យទទួលបានព័ត៌មានហ្នឹងណាបានគូណាចរាចរណ៍ហ្នឹងគឺប្អូនប្រុសហ្នឹងគាត់ជិះ2នាក់បាទដូចជាជិះបច្ច្រាស
របៀបឡើងពីពូស្ពានព្រៃសម្រោងពេលយើងធ្លាប់ជិះទៅអាសាខ្លួនយ៉ាងព្រៃហ្នឹងហើយអូថោះឥឡូវអ្នកដែលគាត់ជិះមកបានគាត់មិនត្រូវជិះក្រុមស្ពានសិនមែនទេតែប្រដាមកគាត់ត្រូវពុកវងវងមូមកជុំសិនដើម្បីឡើងមកខាងឡើងលើស្ពានប៉ុន្តែគាត់អត់វងទេគឺគាត់ឡើងអកុលស្ពានហ្នឹងគាត់ចូលមកមកអញ្ចឹងវាជាករណីមួយដែលបណ្ដាលមានករណីគណៈចរាចរណ៍ឲ្យប៉ះចាំពេលហ្នឹងគឺកិនស្លាប់ហើយបើបងស្រីគាត់វិញណាជិះឃើញករណីហ្នឹងហើយតែគាត់ថាបើសិនជាគាត់ឈប់1 2ឈប់1 2 3ឈប់4ឈប់អញ្ចឹងតែវាករណីសេះចរាចរណ៍កាត់ឡើងគាត់ក៏ឃើញអញ្ចឹងហើយគាត់ក៏ជិះហួសមកស្អាប់តែទៅដល់ផ្ទះខ្ញុំតែទៅថាលាក់ប្អូនហើយគណៈចរាចរណ៍គាត់ថាគាត់ឃើញហើយគាត់ជិះម្លងប្អូនគាត់ណាអូជិះមកវិញចាំងញ័រតតាប់ណាគាត់ឃើញកាលនេះគណៈចរាចរណ៍ហ្នឹងហើយគាត់គ្រាន់តែប្រាប់ខ្ញុំមែនថាមិញឯងឃើញណាតែគណៈចរាចរណ៍ហ្នឹងហើយទៅមើលមើលឲ្យខាងវិស័យ ABC មកមើលមើលតែឯងឈប់មើលតែពួកឯងខ្លាចស្ទះចរាចរណ៍ហ្នឹងហើយខ្ញុំក៏ថាមើលម្ដងទៀតខ្ញុំក៏ដឹងព័ត៌មានពីខាងវិស័យ ABC ពួកថ្ងៃហ្នឹងគឺខ្ញុំធ្វើកម្មវិធីនឹងដែរបានប្អូនគាត់គាត់ប្រាប់ថាគាត់មិនសំម្លងសាប់ប្អូនគាត់ជិះទៅធ្វើអត់ដឹងអត់ឮហើយគណៈពេលហ្នឹងគេកំពុងតែថាមានសាច់ញាតិណាគេស្គាល់អត់សាច់ញាតិណាគេបានហើយបែរជាខ្លួនឯងឃើញសាច់ញាតិខ្លួនឯងគណៈចាចុះហើយជិះហួសមកអត់នឹកស្មានថាប្អូនខ្លួនឯងកន្លងធ្លាខួរប្រិមិតខួរគឺចាញ់មកក្រៅឆ្រក់ថងឆ្រក់ថងយកទៅទេខួរគាត់ផ្សេងក្បាលគាត់ផ្សេងឡានកាន់ដូចគ្នាមូលហេតុគឺគាត់ជិះប្រជ្រះយកអត់បន្ទុកខាងណាប៉ុន្តែឡានហ្នឹងក៏ខុសដែរបាទពូកន្លែងផ្លូវកន្លែងហ្នឹងវាឡើងឡានពីជាន់លឿនពីជាន់លឿនពួយលឿនហ្មងកន្លែងហ្នឹងពួយពួយឡើងហ្មងពូកន្លែងហ្នឹងផ្លូវឡើងស្ពានណាកន្លែងហ្នឹងមួយប៉ុន្តែមួយទៀតដែលប្រិមត្តអាសាស្ដាប់បូលឺសំឡេងសូឡាពេលតាក់តើមកខ្ញុំរបៀបភ័យហ៎ថ្ងៃមុនមកបងច្រាប់ហ្នឹងដូចជួយដីមែនស្រីបើតែសំណាងឲ្យតែត្រូវរបួសស្អីធ្លាក់ក្បឿងមែនអឺឡានហ្នឹងគឺប្រភេទឡានដឹកយើងមានវីដេអូទៀតតែប្រាប់បាទមួយឆ្នាំអស់យូរហ៎យូរហើយមិនបាច់ធរហ៎ហើយបាទទឹកពីអាទិត្យយើងឡើងឃើញហើយពួកយើងឡាយថ្ងៃទាំងចង់5 4វីដេអូច្រើនណាស់ហ្នឹងហើយគឺឡានហ្នឹងគឺឡានសេរីគាត់ចាស់ចង់មានឡានពុកអូនឡានចាស់ហ្នឹងណាអូនប្រសិទ្ធនុណាហ្នឹងហើយអរគុណច្រើនតែលើសុំកាត់បន្តិចសិនណាអាឡូជំរាបសួរបាទជំរាបសួរចាំមកខាងនេះខ្លួនឆ្លាតចោះនេះជ្រឹកណាបើកន្លែងខ្ញុំប្រាប់ឡានឡានអីប៉ះមួយម៉ូតូមែនឡានក្រេពីតោនកន្លះបងសាក់ត្រាមនេះឡានក្រេពីតោនកន្លះដឹកស្រាបៀណាបាទចាបងចាបងអាបងសុំសុំបច្ចេកទីតាំងឲ្យច្បាស់តិចបានទេបងឃើញខ្ញុំច្រឡំហ្នឹងថាចាណូណូចាក់អូពីណូចាក់ឡូចាក់អូពីចុះពីកាទៅហោះហ្នឹងចាអឺចិនដងក្រុងមកចេះបងគាត់មានសិទ្ធិមានអីអត់ទេយាយរួមកាន់បាច់ចាប់ពើបងពីតង់ពីលើហ្នឹងមកប្រហែលហើយដល់រយៈពេលមួយខែហ្នឹងឡានបុកហើយនឹងកន្លាប់ហ្នឹងចង់20គ្រឿងទៀតយ៉ាឡានតែមួយខែហ្នឹងណាចាចាមានមួយថ្ងៃ7ថ្ងៃមុននោះ7 8ថ្ងៃអូយឆរចឹងចាបងអាបងចោះចំពោះករណីនេះហ៎បងចិនដងក្រុងប្រកាសថាគាត់ស្លាប់ហើយបងអូចិនជាចិនទៀតបាទចាគាត់ជិះម៉ូតូអីគេបងគាត់អត់ដឹងថាជិះម៉ូតូអីម៉ូតូខ្ញុំអត់បានមើលខ្ញុំឃើញថាដឹងថាអ្នកស្លាប់នឹងខាងលើនោះខ្ញុំនៅខាងក្រោមហើយបងបង្កោសិនខាងក្រោមហ្នឹងបាក់កាប៊ីនបាក់ឡានហ្នឹងបាត់ចូលគ្នាទាំងអស់ចាអូយព្រះជាម្ចាស់ហើយមិនអីជិះជិះបិចមិនទេនេះចាចាបងចាហើយតែបងមកណាតើគ្រឿងវត្តមានពូបលីអីហ៎បងណាអត់តមានមកអត់តមានព្រោះតាំងពីយប់មិញកន្លែងហ្នឹងឥឡូវអាឡានក៏បិទតង់មកមកចូលតាំងគេចូលមកគេអត់ចូលចេញទេតាមកណ្ដាលហ្នឹងគេស្ទះចរាចរណ៍តែទាំងអស់ហ្នឹងទៀតចាចាបងតាំងពីយប់មិញហ្នឹងអាចជួយចំណងពូនអាញាផងជួយក្រុមហ៊ុនអាឡានបិទតង់ចិត្តបិទហ្នឹងឲ្យគាត់ជួយចូលឡានគាត់នឹងចេញទៅទៅអញ្ចឹងបញ្ហាគាត់តែប្រយ័ត្នខ្លាំងណាស់ចាចាបងចាបាត់ទៅអញ្ចឹងហើយគាត់ថាក្រុមហ៊ុនគាត់មានលុយធំធំគាត់ទៅចូលឡានគាត់ចោលក្រដាសខ្នាល់ហ្នឹងឡានតិចតិចហើយយកតារួចដល់ឡានទូចចាចាបងអរគុណបងណាអរគុណសាកាតតមកកម្មវិធី ABC យើងតតតទៅកាលពូបលីជួនឯងក៏ថា
ជនជាតិចិនហ្នឹងគឺស្លាប់អស់មកជីវិតហើយយាយទៅច្បាស់ 100% ហ្មងជាជនជាតិចិនហ្មងជនជាតិចិនហ្មងហើយបើកមិនទៅបើគាត់ថាឡានមានលក្ខពិតមូលរបស់ចូលគ្នាហ្នឹងមិនដឹងជាបើករបៀបម៉េចគាត់ថាតាំងពីកន្លែងហ្នឹងគេចាប់ផ្ដើមមកមួយថ្ងៃថ្ងៃខ្លះ7ករណីបាទគាត់នៅក្នុងចរាចរទីតាំងនៅម្ដុំរោងចក្រ OP ណាប្រហែលសប្ខែប្រសិទ្ធនោះយើងតាក់ទងទៅកាលពូប្រទេសជូនហីហើយប្រហែលសប្ខែគាត់ចរាចរយាយទៅមិនថាផ្លូវជាលេខ4ផ្លូវជាលេខប៉ុន្មានទេឲ្យតែចាប់ផ្ដើមកាន់ចកូតឡានចកូតម៉ូតូប្រុងប្រយ័ត្នទាំងអស់គ្នាបថយល្បឿនផងឲ្យងាកមើលឆ្វេងងាកមើលស្ដាំកុំឲ្យមានករណីក្នុងចរាចរកើតឡើងណាចាអត់ដឹងតើតើសុំបន្ថែមនៅខាងតែខ្មៅតិចសិនតើគាត់លេងសុំបន្ថែមនៅខាងតែខ្មៅតិចព្រោះតែយើងប្រកាសមុននោះយើងថាជឿរឿងគ្រោះរដូវធ្ងន់ប្រហែលជាអាចបាត់បង់ជីវិតហើយឥឡូវមកពមមានបន្ថែមពីខាងលពូសមត្ថកិច្ចនៅខាងក្រុងតែខ្មៅខេត្តកដាករណីគ្រោះអ្នកចរាចរណ៍នោះគឺជឿរឿងគ្រោះគឺជាមនុស្សស្រីអាយុនោះប្រហែលជា15 16ឆ្នាំជាក្មេងសិស្សសាលាហើយរដូវនោះគឺត្រូវចំជើងចាងើបបាត់រួចហើយឥឡូវគេតាក់ទងថារថយន្តសង្គ្រោះបន្ទាន់មកទទួលយកជឿរឿងគ្រោះហើយដោយតែយើងមើលនៅក្នុងការ line នឹងដូចគ្នាហើយម៉ូតូនោះគឺនិយាយត្រង់នេះសំណាងតែខឿនសួនចាបើសិនជាអត់ធំដួទេកិនខ្ទេចទាំងអស់បាទចាអញ្ចឹងបានថាសុំចូលរួមមកបន្តិចរឿងគ្រោះថ្នាក់ចរាចរណ៍ជាពិសេសរឿងឡានធំរឿងអីនេះអឺអានេះយើងនិយាយមិននិយាយទាំងអស់រឿងម៉ូតូយើងនិយាយថាអ្នកជាប្រចាំផ្លូវឬក៏ពេលខ្លះម៉ូតូខ្លះមួយចំនួនកន្លែងវងមួយហ្នឹងឯងសិពើសាលាគាត់អាសាឃើញដែរពេលខ្លះគាត់ប្រហើនជាមួយឡានណាអូថោតាពេលឡានធំមកប៉ាត់ប៉ាត់ចឹងគាត់ប្រញាប់ទៅធ្វើបែបអាមុនឡានអឺធ្វើបែបអាមុនឡានអានេះក៏ជាបច្ច័យមួយដែរក្នុងគណៈពេលដែលយើងជិះទៅវាមានបញ្ហាអីមិនទៅវាផ្លត់ស្នីតអីទៅឡានមកតាំងទៅមិនគ្រោះថ្នាក់យើងចាបាទគ្រោះថ្នាក់មួយទៀតមែនគ្រោះថ្នាក់មួយទៀតមែនបាទគ្រោះតោះតោះចាចោលនៅខាងប្រសិទ្ធនុមិញហ្នឹងអត់ទាន់ស្លាប់ទេចាសុំឡានពេទ្យទៅមិនស្លាប់ទេណោះបាទតោះឥឡូវសុំឡានពេទ្យទៅជាបន្តផងប្រិមត្តរបស់យើងគ្រោះថ្នាក់ចរាចរណ៍នៅខាងក្រុងប្រសិទ្ធនុអំបញ្ញមិញហ្នឹងតោះឥឡូវយើងសុំនិយាយបន្ថែមតើតើទៅនៅខាងរបមូស្ពានប្រេកសម្រោងមកបន្តិចដែលអាសាមានករណីឡានដាច់ហ្វ្រាំងឡានដាច់ហ្វ្រាំងហ្នឹងពីច្រើនឡានដែលជិះមកពីខាង Tiger វិញចាឡានដែលជិះមកពីខាង Tiger វិញឬក៏ខាងពីប្រេកសម្រោងទៅក៏អាសាមានដែរធ្លាប់ការជិះបុកចូលខាងផ្ទះលុកឈើហ៎សិពើចានឹងមិនស្លាប់លពូដែលគេនៅក្នុងហ្នឹងហ៎ស្លាប់ម្នាក់ចុះបាទពូហ្នឹងក៏នៅចិត្តខ្ញុំចិត្តខ្ញុំហ្មងបាទបានថាខ្លាចមែនតើណាប្រិមិត្តនិយាយមែនតើឥឡូវជីវិតរបស់យើងដាក់យើងហ្មងអាជួនកាយើងប្រយ័ត្នហើយអាគេមិនប្រយ័ត្នមកគ្រោះថ្នាក់ដូចយ៉ាងងាយដែលថ្មីថ្មីទឹមតឡានដាច់ហ្វ្រាំងមកពីលើពីស្ពានហ្នឹងមកលោកពូ2 3ម៉ូតូហ្នឹងគឺគាត់ណាត់មកជួបគ្នាកន្លែងហ្នឹងហើយគាត់ណាត់គ្នាគាត់មិនមែនទៅឈប់កន្លែងណាឆ្ងាយទេមកឈប់កន្លែងផ្លូវចុះហ្នឹងមិនអាកន្លែងវងមួយហ្នឹងគាត់ឈប់អាកន្លែងគេដាក់មកខប់ហ្នឹងតែមិនឡើងត្រូវដាក់មកខប់ទេណាឈប់អាកន្លែងកែមផ្លូវហ្នឹងអឺស្រាប់តឡានហ្នឹងមិនដឹងថាបើកលឿនមិនពេលហ្នឹងឃើញរឿងស្កាត់ដែរអញ្ចឹងណាចុះមកលឿនណោះឡើងដាក់ឡើងលកើហ្មងណាខ្ញុំថាជួយដល់ចុះជួយស្អីគេនោះមើលទៅគឺប្រភេទឡានសេរីឡានតោនណាដែលដាក់ក្រោកន្លាប់ខ្ចាយអត់ក្រោកពុបពេញហ្នឹងហើយមនុស្សដែលឈើចាំគ្នាដល់ហ្នឹងកុំតែរត់តន់ទេមើលអត់តន់ស្អាតទៅស្អាតហ្នឹងកុំអីស្អាតបាត់អស់ហីកូម្លងមកយាយទៅដូចចុះពីលើស្ពានកន្លែងដែលគួរឲ្យខ្លាចហ្មងមិនថាចុះមិនថាឡើងគឺជាកន្លែងដែលគួរឲ្យខ្លាចអឺអញ្ចឹងបានថាតែបើសិនជាសូឡាថាបូឡានធំគាត់បង្កើនការប្រុងប្រយ័ត្នចាគាត់មានស្មារតីដែលទោះបីជាផ្លូវស្ងាត់ឬក៏មិនស្ងាត់មិនក៏ដោយមើលទៅគ្មានមនុស្សឬក៏មិនមានមនុស្សមិនក៏ដោយត្រូវតែប្រុងប្រយ័ត្នតោះឥឡូវមកសុំពីខាងពូលីសសុំបន្ថែមបន្តិចព្រោះមិញហ្នឹងក្រុមការងារយើងតាក់ទងមកមិញហ្នឹងព្រោះគាត់ទៅដល់មិញហ្នឹងគឺឃើញជនរងគ្រោះអត់មានរថយន្តសង្គ្រោះបន្ទាន់តែយើដល់ពេលគ្រូចាំរថយន្តសង្គ្រោះបន្ទាន់តែយើយូរពេកឥឡូវគេដឹកតាមកង់បីយើទៅមន្ទីរពេទ្យបាត់អីយូរសុខភាពអីគាត់អត់មានត្រូវដៃត្រូវជើងអីណាយូរងើបអត់រួចត្រូវចាំជើងហ្មងតែមិនកាត់កាត់នេះអត់ដឹងទេអត់ដឹងអត់ច្បាស់ទេណោះអូយម៉ូតូពីក្រោយខ្ទេចហ្មងគាត់ជិះតែឯងទេត្រូវហ៎នៅថ្ងៃប្រិមិត្តរបស់យើងអញ្ចឹងបានផ្ដាំផ្ញើជាពិសេសសម្រាប់អ្នកដែលគាត់បើកបរទាំងឡានធំទាំងអីទាំងអស់ត្រូវតែប្រុងប្រយ័ត្នទាំងអស់គ្នាត្រូវតែប្រុងប្រយ័ត្នទាំងអស់គ្នាបើសិនជាមិនប្រុងប្រយ័ត្នទេអានេះគឺគ្រោះថ្នាក់វាសាហាវខ្លាំងមែនតើណាមិនមានអារម្មណ៍ថាជីវិតកូនខ្មែររបស់យើងជីវិតប្រជាពលរដ្ឋខ្មែររបស់យើងដែលចរាចរលើផ្លូវសពថ្ងៃនេះដូចនិយាយអញ្ចឹងដូចសេចក្តីស្លាប់វានៅនឹងតឹមគ្នាដល់តែអញ្ចឹងតើមានវិធានការអី
ឬក៏រៀបចំយ៉ាងណានេះដូចឡានដឹកអេចាយដែរសិពៅថតមិញនេះសមនដាក់វីដេអូនោះមកបន្តិចសិតតាម៉ាក់ម៉ាក់ហ្នឹងអីនេះស្រីដឹកតរិចរិចអាកន្លែងពោះវាមិនមែនឡានមួយទៀតទេសិពៅមានឡានមួយទៀតចាឡានមួយទៀតឡានហ្នឹងដូចផើហ្មងឡានហ្នឹងដែរសល់ឡាននិយាយថាជិតដុកស្រើគ្រុងដៃឡានហ្នឹងភីច្រើនឡានហ្នឹងដឹកពេកខ្ទង់យប់យប់ច្រឡោះមក8មក9ណាឡានហ្នឹងអានេះខ្ញុំជិះពីក្រោយខ្ញុំមកហ៊ានទៅមុនមកគេណាហើយនៅមានវីដេអូទៀតខ្ញុំជិះម៉ូតូទៅព្រលឹមឡើងគាត់ឡើងស្ពានហើយឡើងវិជមកចាហៀងហ្មងនៅវីដេអូក៏ខ្ញុំផ្ញើទៅដែរឡើងវិជមកចាហៀងហ្មងទៀតសំបីតែយើងជិះពីក្រោយគាត់ក៏យើងព្រឺដែរចាយើងព្រឺហ្មងអាឡានហ្នឹងមួយដែលដឹកឃើញនេះក្នុងករណីដែលថាឡើងស្ពានហើយចាថ្ងៃមុនខ្ញុំមិនឈប់នៅសោសាឡាមិនឈប់ដាច់មកហ្នឹងហើយឈប់ដាច់មកអូព្រះជាម្ចាស់ចុះបើខ្ញុំជិះមិនតឹមកន្លែងហ្នឹងទៅដាក់ដាច់ទៅវាមិនត្រូវខ្ញុំមិនបាច់ថាត្រូវមនុស្សទេសំបីតែពេលជិះម៉ូតូមកថតថាវាជិះមកវាចូលកង់ម៉ូតូយើងចូលអាមុខហ្នឹងក៏យើងគួរដែរក៏ខ្លាចដួលដែរក៏យើងខ្លាចដួលគ្រោះថ្នាក់ចាំឡានមកពីក្រោយទៀតឡានមកពីក្រោយម៉ូតូមកពីក្រោយទៀតចាអញ្ចឹងបាននិយាយថាហើយមានបលិសទៀតខ្ញុំនិយាយនេះនេះមិនតិចទេខ្ញុំលួចថតបន្តិចឡើងវាចចឹងហ្មងឡើងវាចចឹងហ្មងជ្រុលពេកដែរអើយហើយគេញផ្លូវកន្លែងហ្នឹងកន្លែងសុបតាលុំហ្នឹងគេមានបលិសតែបលិសហ្នឹងគាត់ថាអាចុះគាត់ចាំតែយកលុយតាអូមិនថាឡើងដឹកអីក៏ដោយគឺហើយបារម្ភជួពីមែនតើឡងដៃនោះឡងចង់ប្រេះមកហ្មងអាគៀនគៀនអូឡងផើមកដូចផើមដូចឡានផើមអញ្ចឹងហើយសម័យមើលលេងជិះមកលេងស្រជ្រោះដៃជ្រោះក្បឿងជ្រោះអត់ការ៉ូណាក៏ឡាប់ចាំចោលអាពេលយើងចង់វិញអញ្ចឹងវាមិនរួមហ្នឹងដល់ពេលវាលបោខ្សែមកវាមិនផ្ទុះមកអាផ្ទុះមកអញ្ចឹងហើយចាំបើត្រូវប្រជាប្រដ្ឋនៅចិត្តហ្នឹងគាត់ធ្វើមកគាត់បើកសេឡាងឲ្យចោះរត់មែនបាទហើយខាងឡានមានធានារ៉ាប់រងមែននិយាយតថ្លៃជីវិតគេ1,000 1,500អញ្ចឹងមែនបាទអើយកាត់តែជ្រុលពេកបាទអញ្ចឹងសង្ឃឹមថាខាងសមាជិកគ្រប់ជាន់ថ្នាក់ទាំងអស់នឹងមានវិធានការតេតើទៅនឹងរឿងឡើងវិញហើយរឿងឡានធំឡានអីគ្រប់ប្រភេទបើសិនជាបានស្ដាប់ពី ABC ហើយសូមមេត្តាស្រឡាញ់អាយុជីវិតគេផងគឺយើងរត់ថ្ងៃប្រឹងបើកឡានធំជាប្រាក់ខែប្រាក់អីណាដើម្បីចិញ្ចឹមជីវិតខ្លួនឯងដើម្បីចិញ្ចឹមជីវិតគ្រួសារយើងស្រឡាញ់អាយុជីវិតខ្លួនឯងស្រឡាញ់អាយុជីវិតគ្រួសារខ្លួនឯងហើយចុះគេនេះគេអាចស្រឡាញ់អាយុជីវិតខ្លួនឯងមែនអីអត់យល់ត្រង់ចំណុចហ្នឹងមែនទេដល់តែវាឃើញចឹងរស់ថ្ងៃវាមានអារម្មណ៍វាមានអារម្មណ៍ល្អហ្មងអារម្មណ៍ល្អហ្មងនិយាយមែនតើដល់ឃើញអូចង់ខ្លាចធ្វើដំណើរតាមផ្លូវហ្មងអូនិយាយធំមកខ្ញុំឃើញម៉ូតូបងអូនស្រីនេះជិះ307អូយសំណាងហើយជិះ307មិញនិយាយធំខ្ញុំគិតដល់តែចិត្តខាងខ្ញុំហ៎ក្មេងស្រីប៉ុណ្ណឹងជិះ307ដែរបាទតែបើចឹងវាចេះតែនឹកឃើញថាអើខ្លាចប៉ះចាំសាច់ញាតិឯងខ្លាចប៉ះចាំគ្រូចាំអ្នកចិត្តខាងឯងណាវាចេះតែគិតទៅដល់ហ្នឹងហ្មងហើយបងស្រីមិញចាប់ទុកសំណាងខ្លាំងមែនទែនព្រោះគាត់ដួលទៅគាត់ដួលទៅខាងនោះបើដួលមកនេះចាប់ហើយនឹងតែពូឡានហ្នឹងស្វាទៅកាន់ហ្មងតោះពីខាងចាននេះតែក្រុមកាំងឯងយើងនៅកន្លែងកាត់ហាត់ក៏ប្រាប់ថាបងស្រីអត់បានស្លាប់ទេចាគឺគាត់បាក់ជើងមួយមួយម្ខាងណាអានេះគេបញ្ជូនទៅពេទ្យឲ្យមានសាច់ញាតិគាត់ហើយមានសាច់ញាតិមានសាច់អីដឹងហើយណាបាទអរគុណច្រើនតោះឥឡូវយើងសូមសម្រាកសិនណាប្រិមិត្តរបស់យើងនៅក្នុងកម្មវិធីដែលវគ្គនេះផ្ទាល់គឺយើងថាមានព័ត៌មានដែលលើកមកនិយាយដែរតែគាត់បាននិយាយដែរដោយសារតែជួបករណីបន្ទាន់ច្រើនពេកគ្រោះថ្នាក់ចរាចរណ៍សាហាវដល់តែពីករណីឡើងធ្ងន់ធ្ងន់ណាដល់តែពីករណីគឺមានក្រុមប្រសិទ្ធដល់ថ្នាក់របួសធ្ងន់ទៀតចារបួសធ្ងន់ជនជាតិចិនម្នាក់ចាករណីឡានប៉ះមួយជនជាតិចិនម៉ូតូរបស់ជនជាតិចិនហ្នឹងក៏ធ្ងន់ធ្ងរដូចគ្នាហើយទីតាំងគឺនៅខាងរោងចក្រ OP នៅខាងក្រុមប្រសិទ្ធនៅខេត្តប្រសិទ្ធនៅករណីខ្នាក់ចរាចរណ៍មួយទៀតនៅទល់មុខនឹងវងមូនៅវងមូសោសាលានេះវងមូស្ពានភ័យសមងករណីខ្នាក់ចរាចរណ៍ឡានរបស់ខាងក្រុមហ៊ុន KC Man ឡានក្រុងស៊ីម៉ង់ប៉ះមួយម៉ូតូ307ដែលបានមានជនគ្រោះក្មេងស្រីម្នាក់អាយុ20ឆ្នាំខ្ទង់16-17ហ្នឹងឯងក្មេងហ្នឹងថាក្រុម20ណាប្រាប់ថានឹងរបួសទៅជើងធ្ងន់ធ្ងរចា៎នឹងអរគុណច្រើនតើឥឡូវយើងសូមសម្រាកសិនឥឡូវនេះយើងមានការ live នៅក្នុងកន្លែងផ្ទាល់ហ្មងណាពី Facebook របស់ Phanny បាទតែយើង share ចូលក្នុង page ABCFB ឯងចឹងប្រិមត្តរបស់យើងកុំភ្លេចចូលមើលផងតើទៅនឹងករណីគោះអ្នកចរាចរណ៍នេះណាតោះឥឡូវយើងសូមសម្រាកសិននៅក្នុងកម្មវិធីទីបំផ្លាញព្រះម៉ែគង្គាព្រះម៉ែធរណីនិងសុខភាពខ្លួនឯងទៀតហើយកូនចៅប្រាជ្ញាដាំដាំជីវិតនៅមិនប្រើសារធាតុគីមីគ្រប់ប្រភេទដើម្បីសងគុណដល់ព្រះអង្គវិញណាបាទទីនេះគឺស្ថានីយ៍វិទ្យុ ABC បាទដែលមានវត្តមានរបស់សូឡាបាទកញ្ញាពើកោះក្របីបាទហើយនឹងធីមការងាររបស់យើងនេះគឺមានដូចជាកញ្ញាប៉ូលីនច
បាទមានកញ្ញាចាន់នីបាទលោកលីណូលោកចម្រើនផងដែរនៅក្នុងបន្ទប់ផ្សាយเนาะអញ្ចឹងសម្រាប់លោកអ្នកដែលគាត់មានជាព័ត៌មានបន្តបន្តការជួបរួមនៅអាសនអីផ្សេងៗអាចទៅមកខាងវិទ្យុ ABC បានលេខទូរស័ព្ទរបស់យើង0972016023 1010ចាអរគុណច្រើនសូមអរគុណដល់ម្ចាស់ធំកម្មវិធីកុំកន្លងគ្រឿងបរិការទូរស័ព្ទដែលជិតមកគេមានខ្សែកាផ3ឆ្នាំសាដែលមានគុណភាពល្អលេខទូរស័ព្ទ0167777075ដីលោកមហាព្រំ5គម្រោងដីល្អថ្នាក់នៅតំបន់អភិវឌ្ឍន៍ខ្លាំងចុះលោកអ្នកដែលគាត់ចង់បានដីដែលល្អនោះគំភ្លេចដីលោកមហាព្រំ5លេខទូរស័ព្ទ0819909999និងរាប់អោយព្រមម៉ាស៊ីនដែលមានសន្ទុះខ្លាំងនឹងជួយការពារនិភាពសក្តិនៃគ្រឿងម៉ាស៊ីនបាទចុះលោកអ្នកអាចតទៅបានលេខទូរស័ព្ទគឺ0814466666នៅខាងជីលបាអសត់ជំនួយទៅដល់គ្រប់បានក្នុងការចងចាំមេលូនៅក្របបណ្ដាអសត់ឋានទាំងអស់លេខទូរស័ព្ទ0776666398ចំណងក៏ជាបន្តទៅកាន់អូសាឡាទឹកដែរធម្មជាតិ 100% ដែលជួយឲ្យអ្នកដែលគាត់ចាញ់ថាមានបញ្ហាតាក់ទងទៅនឹងសាឡាអីក៏អាចញ៉ាំប្រភេទទឹកអូសាឡាបានដូចគ្នាព្រោះឲ្យមានចាញ់ថាអូសាឡាគឺល្អបាទល្អសម្រាប់សុខភាពណាបាទថ្ងៃតាក់ទងទៅកាន់អូសាឡា0598384052ចាំមកច្រឡាថ្នាំដុតថ្មីដែលល្អសម្រាប់សុខភាពថ្មីអ្នកដែលក៏មានបញ្ហាឈឺថ្មីឈាមតាមចាញ់ថ្មីអាចប្រើប្រាស់ថ្នាំដុតថ្មីដែលល្អសម្រាប់ពាក្យសបរាមគឺម៉ូជូឡាតាក់ទងទៅកាន់ម៉ូជូឡា0128166671 0128166671និងអរគុណជាបន្តទៅកាន់ KK Valising PLC សេវាកម្មរំលោះដែលលោកអ្នកជឿទុកចិត្តបានដែលអាចធ្វើការបំរំលោះបានគ្រប់ប្រភេទតែម្ដងមានតាំងពីត្រាក់ទ័រចាំមានតាំងពីគ្រឿងចក្រកម្មផ្សេងៗចាក់ឃើញអេឡិចត្រូនិកអីហ្នឹងគឺអាចធ្វើការបំរំលោះជាមួយនឹង KK Valising PLC តាក់ទងទៅកាន់ KK Valising PLC 0967867777 0967867777បាទនឹងជួបពីខ្ញុំសញ្ញាកបាកូ ABC ប្រើស្រួលរត់បានយូរមកនៅចុះដោយក្រុមមុនឈុតកបាកូបាទហើយនៅមួយទៀតនោះមិនសាយទៅដល់កូហ្វ្រង់បេបេជាជំរើសល្អបំផុតសម្រាប់កូនរបស់លោកអ្នកលេខទូរស័ព្ទគឺ0128097221បាទអរគុណច្រើនតោះឥឡូវយើងសូមជួបប្រិមិត្តរបស់យើងសាយសលេងផ្ទាល់មួយសិនដូចជាគាត់មានរឿងសំខាន់ចាជំរាបសួរបាទបាទសូមមានព័ត៌មានអ្នកញៀនឆ្នាំញៀនអីដែលអុកលុកសំខាន់នៅក្នុងផ្ទះមែនបងឥឡូវហ្នឹងខាងអូនបន្ទប់ស្បង់ទីទៅណាអូនណាបានបានបាយទឹកអីអត់បានធ្វើចាក់មកគ្នាចាក់ចោលបាយទឹកបាយទីអត់សូមបងពួកគាត់គាត់បាយដែរអឺមានបានមកផ្ទះទេអត់មានបានមកផ្ទះនៅសบายរកគុំបាយទូព្រះពេញផ្ទះពេញសบายទៀតអូនមិនបានតែលេងទេដាក់ចាក់អស់ហើយនៅដាក់បងបងដាក់ទីបណ្ដឹងអីយ៉ាមើលទៅដល់ផងតើខ្ញុំមិនខ្ញុំថាឲ្យធ្វើទៅតាមដំណើរទៅក៏អនុញ្ញាតដែរណាបាទខ្ញុំសុំទៅដល់ហ្នឹងថាមិនបាច់ឲ្យចាប់ចង់ដាក់ខ្មោចទេរកទីជួយជួយថាត្រូវទៅធ្វើម៉េចឬមួយត្រូវយកទៅពេទ្យមកខាងខ្ញុំល្ងងទៅទួអ្នកចេះអ្នកច្បាស់ខ្ញុំនិយាយចឹងបាទតែគាត់ថាធ្វើមិនបានគាត់ធ្វើអត់បានចឹងខ្ញុំនិយាយហ្មងខ្ញុំថាឥឡូវមកខាងយើងធ្វើអត់បាននៅមូលដ្ឋានយើងធ្វើអត់បានខាងអេស៊ីធីគាត់មកជួយកុំអន់ចិត្តណាហើយប្រយ័ត្នខាងយើងមិនអស់ខ្ញុំនិយាយរកតែប៉ុណ្ណឹងទេតែតែបាក់ប្រាក់បានហើយគេអត់មានគេចឹងគេថាការបងប្អូនប៉ុណ្ណឹងទេបងប្អូនប៉ុណ្ណឹងក៏បងប្អូនទៅដល់គុំដល់ដល់គុំរះហ្នឹងបាទបងដល់ចឹងខាងបងដែរមើលណែបងប្អូនជាជួយមិនអស់នៅប្រហែល10ឆ្នាំតាមកចៅទេហើយនេះឯងដល់ចឹងឲ្យបងធ្វើម៉េចឥឡូវហ្នឹងជុំមានមានតែណាដែរពីប៉ុណ្ណឹងអីហ៎បងបាទតែតែតែអត់បើមនុស្សជានីហ្នឹងអញ្ចឹងខ្ញុំទុកឲ្យតែវាសាដល់វាយគេឯងញ៉ាំបើមិនដូចគេអត់មានតែគួរគាត់ត្រូវអញ្ចឹងខាងគាត់មិនបានអត់ហើយប្រមាជួយការគេជានាំគ្នាណែនាំឲ្យថែនាំឲ្យចាំតវងកាន់ព្រោះខាងនេះយើងថែនាំមិនចាស់ឥឡូវមានហាងមានថាបាទប្រជាជននៅប្រមាមែនទេហ្មងបាទនឹងជួបគ្រូសាស្ត្រអីអត់ដែរដាក់ពីប៉ដឹងអត់ដែរអីបងណ៎ចាបាទបាទនឹងឯងឥឡូវចេះមកពលិញតាក់តឹងបលិះដាក់ពាក្យប្រដឹងមកទៅបាទពួកគាត់ញៀនតាមញៀនអីតាក់តឹងបលិះតាក់តឹងទៅឲ្យចោះចាប់មើលពេលខ្លះសមត្ថកិច្ចក៏អត់មានពាក្យប្រដឹងពិសេសញៀនអត់ខ្ចីចាប់